កិច្ចប្រជុំកំពូលអាស៊ីបូព៌ាលើកទី18ថ្ងៃទី7ខែកញ្ញាឆ្នាំ2023បានអះអាងជាថ្មីនឹងការគាំទ្រចំពោះប្រធានអាស៊ានរបស់ឥណ្ឌូនេស៊ីក្រោមមូលបទសារៈសំខាន់អាស៊ានស្នូលនៃកំណើនដែលមានទិសដៅពង្រឹងអាស៊ានទៅជាស្ថាប័នមួយដែលប្រកបដោយការពង្រឹងសមត្ថភាពនិងប្រសិទ្ធភាពស្ថាប័នបានបញ្ជាក់ជាថ្មីនឹងការប្រាជ្ញាចិត្តក្នុងការពង្រឹងនៃកិច្ចប្រជុំកំពូលអាស៊ីបូព៌ាបន្ថែមទៀតក្នុងភាពជាវេទិកាដឹកនាំដោយប្រមុខដឹកនាំកំពូលសម្រាប់កិច្ចសន្ទនានិងការពិភាក្សាស្ដីពីកិច្ចសហប្រតិបត្តិការលើបញ្ហាជាយុទ្ធសាស្ត្រស្ដីពីនយោបាយនិងសេដ្ឋកិច្ចដែលជាផលប្រយោជន៍និងកង្វល់រួមក្នុងគោលដៅលើកកម្ពស់សន្តិភាពស្ថិរភាពនិងវិបលភាពសេដ្ឋកិច្ចនៅអាស៊ីបូព៌ាស្របតាមឯកសារជាមូលដ្ឋាននិងផ្អែកលើគោលការណ៍គោលបំណងនិងទម្រង់នៃកិច្ចប្រជុំកំពូលអាស៊ីបូព៌ាបានបញ្ជាក់ជាថ្មីថាកិច្ចប្រជុំកំពូលអាស៊ីបូព៌ានឹងបន្តជាវេទិកាបើកចំហប្រកបដោយបរិយាបន្នដំណាក់ភាពនិងសម្លឹងឆ្ពោះទៅខាងក្រៅដែលជាធាតុផ្សំដ៏សំខាន់ក្នុងដំណើរការវិវត្តនៃនិមិត្តនកម្មតំបន់ដែលមានអាស៊ានជាស្នូលបានបញ្ជាក់ជាថ្មីអំពីទូននីតិស្នូលរបស់អាស៊ាននៅក្នុងកិច្ចប្រជុំកំពូលអាស៊ីបូព៌ានិងបានគូបញ្ជាក់ពីការប្រាជ្ញាចិត្តរបស់អាស៊ានក្នុងការធ្វើការយ៉ាងជិតស្និទ្ធក្នុងភាពជាដៃគូជាមួយប្រទេសចូលរួមទាំងអស់នៅក្នុងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាOur forum has been the subject of significant ongoing reforms and transformation.